ូមកនេះឈ្មោះអីគេឈ្មោះអីគេហ៎សុកពលឺរៀនបានប្រទេសអីគេរៀននៅប្រទេសអង្គរហើយរៀនណាទីណារៀនណាទីរៀនបានប្រទេសអីគេអីទេអីទៅហៅយកមករៀនបានសិននេះទេអីមិនទៅយេអូរៀនមានសង្សារទៅរៀនហ៎ទៅរៀនអត់មានសង្សារអីមានសង្សារនៅនៅឯងតែមានអ្នកលួចស្រឡាញ់អត់អត់មានលួចស្រឡាញ់គេអត់អត់ដែរចេះចេះអសយខ្លះហ៎ចិត្តកនឹងជួយនិយាយអេចិត្តអសកមួយចិត្តចិត្តរកចិត្តរកខស្រាក់បន្លែតគូនចាំមករកមករកកខកខគូខងោចោឆោជូឆោញអថាដូនធូនោតថាតូនធូនោបផបូផពុយរលវសាឡាអោត្រូវអត់ត្រូវត្រូវវាតាអានឹងត្រូវខអាភ្លេចអស់ហាចុះស្រាក់អានស្រាក់ម្ដងSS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 S
ង់20ឆ្នាំហ្នឹងជាងបានគេបាននិទេសអេគេរាប់ឡងរើបងនិទេសអេបងគេហើយតើតើរៀនមានពួកម៉ាតើរៀនមានពួកម៉ាឈ្មោះខ្លះរាប់មកលីវ៉ាន់លីដូអេវត្តមាននៃអេធីតាតើតើពួកម៉ាស្រីស្រីស្រីពួកម៉ាស្រីស្រីប្រុសដែរប្រុសដែរប្រុសមានម៉ាស្រីមានម៉ាប្រុសលីវ៉ាន់ឆាន់ថារ៉ាត់ប្រភេត្រាលីដូទេដូអូបលេខឈ្មោះពូម៉ាក់អស់ឈ្មោះពូម៉ាក់អស់ហើយពូម៉ាក់ច្រើនពេកម៉ាក់ច្រើនពេកពូម៉ាក់ស្រីស្រីច្រើនជាងប្រុសឬមកប្រុសច្រើនជាងស្រីប្រុសច្រើនប្រុសច្រើនជាងបាទតារិនឲ្យវាយគេអ្ហ៎វាយចាំថារ៉ាត់គ្នាតារិនថារ៉ាត់ចាំថារ៉ាត់ទៅវាយតារិនក៏វាយគ្នាលឿនណាស់ចាំបានវាយតែខ្ញុំខ្ញុំស្អីអសចាំចាំមកគេវាយប្រាប់អ្នកគ្រូប្រាប់អ្នកគ្រូស្មើវាយគេវិញល្អល្អយើងពេលពេលគេវាយប្រាប់អ្នកគ្រូអាល្អជិះមកសើបកែរៀនបានសើទេអីហ្នឹងណាអីអីអីអាមតៃនេះក៏អេទេអាមតៃឆ្នាំតៃតែបានសើទេអីបាទនិយាយប្រកាន់និយាយមុខស្ងួតនិយាយមុខស្ងួតហ្នឹងមិនញ៉ៃលេងសើយណានិយាយមែនតើណាលេងសើយតែនិយាយមែនតើអនាគតទៅធំឡើងចង់ធ្វើអីគេសម្រាប់យ៉ាងធ្វើអីគ្រូពេទ្យធ្វើគ្រូពេទ្យអូត្រូវគេបានទេអីគ្រូពេទ្យនិងគ្រូពេទ្យហ្នឹងគេធ្វើអីគេគ្រូពេទ្យធ្វើខ្លះគ្រូពេទ្យគ្រូពេទ្យណាគេគ្រូពេទ្យណាគេតែគំចំណឺអូគ្រូពេទ្យមើលថែអ្នកជំងឺហ៎មើលអ្នកជំងឺហ៎ជួយសង្គ្រោះអ្នកជំងឺហ៎ជោគជ័យរៀនមកសិននិទេសអេមិនធម្មតាជោគជ័យហើយណាស់តៃខំរៀនលឿនណា